្រទេស Niger ស្ថិតនៅក្នុងទ្វីបអាហ្វ្រិកខាងលិចដែលកំពុងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពួកយូធីធ្វើរដ្ឋប្រហារនោះអាចនឹងធ្លាក់ក្នុងសង្គ្រាមអន្តរកម្មរបស់កងទ័ពនៃក្រុមប្រទេសសហភាពអាហ្វ្រិកខាងលិចគឺស្បើមួយឆ្នាំកម្រិតពិភពលោក Gansberg a real German premium beer ក្រីរីការរបស់បណ្ដាញផ្សាយព័ត៌មានអន្តរជាតិជាច្រើនដែលក្នុងនោះមានទាំងបណ្ដាញផ្សាយព័ត៌មានអាចារ្យចារាផងដែរបានចុះផ្សាយថាឧត្តមសេនីយ៍ដឹកនាំរដ្ឋប្រហារនៅក្នុងប្រទេសនីជេបានស្នើជាបន្ទាន់សុំអន្តរាគមពីក្រុមទាហានស៊ីឈ្នួលវឹកនៅក្រុមរបស់លោកយេនហ្គេនីព្រីគីស៊ីនជាទាហានស៊ីឈ្នួលឲ្យប្រទេសរុស្ស៊ីនោះមកអន្តរាគមដើម្បីពង្រឹងអំណាចបង្រឹងយោធារបស់ក្រុមរដ្ឋប្រហារនៅប្រទេសនីជេនេះនៅក្នុងដែរការប្រឆាំងនៃការដោះលែងប្រធានាធិបតីធ្លាក់ពីអំណាចនោះចិត្តមកដល់ហើយបើពុនមួយទីគឺរបបរបស់ពួកយោធាអាចរងនឹងការវាយប្រហារអន្តរកម្មដោយកងទ័ពនៃសហភាពអាហ្វ្រិកខាងលិចបណ្ដាញផ្សាយព័ត៌មានអាចារ្យចារាបានចុះផ្សាយបន្តទៀតថាសំណើរបស់ក្រុមអដាមសនីរដ្ឋប្រហារដែលដឹកនាំដោយអដាមសនីសាលូហ្វូម៉ូឌីបានធ្វើដំណើរទៅកាន់ប្រទេសជិតខាងមួយរបស់ខ្លួនគឺប្រទេសម៉ាលីដែលនៅទីនោះគាត់បានធ្វើទំនាក់ទំនងជាមួយនឹងក្រុមទាហានស៊ីឈ្នួលវឹកនៅក្រុមរបស់រុស្ស៊ីហើយអ្នកសារព័ត៌មានម្នាក់នៃប្រទេសម៉ាលីបានចុះផ្សាយថាយ៉ាងតិចខ្លួនទទួលបានប្រភព3នៅពេលជាមួយគ្នានេះនៃប្រទេសម៉ាលីហើយនឹងអ្នកការទូតនៃប្រទេសបារាំងម្នាក់ផងដែរដោយបានបញ្ជាក់ថាជំនួបជាលើកដំបូងបានធ្វើឡើងមែនជាមួយនឹងមេតបនៃក្រមរដ្ឋប្រហារនៅប្រទេសនីជេនេះជាមួយនឹងមេតបម្នាក់របស់ក្រុមទាហានស៊ីឈ្នួលរុស្ស៊ីវិញក្រុមដើម្បីឲ្យពួកគេធានាឲ្យបាននៅអំណាចនៅក្នុងដៃរបស់ពួកយូធាដែលជាអំណាចរដ្ឋប្រហារតទៅមុខទៀតនៅខណៈដែរប្រទេសនីជេនេះគឺរបបរបស់ពួកយូធាអាចនឹងប្រឈមមុខនឹងអន្តរាគមន៍ដោយកងទ័ពនៃក្រុមអាហ្វ្រិកខាងលិចដែលហៅកាត់ថា ECOWAS ហើយពួកគេទាមទារឲ្យដោះលែងជាបន្ទាន់ប្រធានាធិបតីជាប់ឆ្នោតតាមបែបប្រជាធិបតេយ្យគឺលោក Mohamed Bazoum ដែលពិពណ៌នាខ្លួនឯងថាលោកគឺជាចំណាប់ខ្មាំងរបស់ពួកយោធាប្រមុខការពារជាតិនៃប្រទេសសហគមន៍អាហ្វ្រិកខាងលិចនេះបានបិទបញ្ចប់នៃកិច្ចប្រជុំរបស់ពួកគេដោយពួកគេកំណត់ផែនការថាត្រូវតែរៀបចំខ្លួនឲ្យហើយដើម្បីបង្កើតក្រុមអន្តរាគមន៍ណាមួយជាក្រុមប្រដាប់អាវុធនោះទៅការប្រទេសនីជេគឺប្រហែលជានៅថ្ងៃប្រហោះសម្រាប់ក្រុមនេះប៉ុន្តែក្រុមនេះតាមដំណឹងមកថាมันបានអនុញ្ញាតឲ្យចូលជួបជាមួយនឹងមេដឹកនាំរដ្ឋប្រហារយោធានៅប្រទេសនីជេនោះទីគឺអដាមសនីអាល់អាប៊ូរ៉ាម៉ាន់ឆេននីដែលជាអ្នករដ្ឋប្រហារប្រធានាធិបតីរបស់ខ្លួនឯងនោះអដាមសនីនេះហើយត្រូវបានគេហៅថាជាមេអង្គរៈរបស់ប្រធានាធិបតីដែលរងការធ្វើរដ្ឋប្រហារនោះបន្ទាប់ពីទស្សនកិច្ចទៅកាន់ប្រទេសម៉ាលីមេតបម្នាក់របស់ក្រុមរដ្ឋប្រហារនៅប្រទេសនីជេនោះគឺលោកម៉ូឌីបានប្រមានប្រឆាំងនឹងអន្តរាគមន៍ណាមួយរបស់ពួកក្រៅប្រទេសដែលរាប់ទាំងក្រុមអន្តរាគមន៍យោធារបស់ពួកសហគមន៍អាហ្វ្រិកខាងលិចផងដែរដែលថានឹងមិនអនុញ្ញាតឲ្យចូលប្រទេសនីជេដាច់ខាតបណ្ដាញផ្សាយព័ត៌មានអាចារ្យចារាបានចុះផ្សាយថាប្រទេសនីជេនៅពេលនេះត្រូវបានគេមើលឃើញថាវាជារដ្ឋមួយដែលចូលរួមជាមួយនឹងសហគមន៍អន្តរជាតិនៅក្នុងតំបន់នេះក្នុងការប្រយុទ្ធប្រឆាំងអំពើភេរវកម្មទាំងឡាយនៅក្នុងតំបន់នេះតែឥឡូវនេះវាធ្លាក់នៅក្នុងរបបរដ្ឋប្រហារទៅហើយពួកយោធានៃប្រទេសនីជេនេះបានទាត់ចោលចំពោះការចង់អន្តរាគមន៍ដោយការបញ្ជូនក្រុមរក្សាសន្តិភាពនៃប្រទេសអាហ្វ្រិកខាងលិចនេះមកកាន់ទឹកដីនីជេដែលចាត់ទុកថាវាជាការបំពៀបំពៀនបញ្ហាផ្ទៃក្នុងរបស់នីជេក្រុមវើនៅក្រុមជាក្រុមទាហានស៊ីឈ្នួលឯកជនដែលតាមដំណឹងមកថាក្រុមនេះក៏មាននៅលើទឹកដីនៃបណ្ដាប្រទេសអាហ្វ្រិកផងដែរដែលក្នុងនោះក្រុមនេះមាននៅលើទឹកដីនៃប្រទេសម៉ាលីរួចស្រេចទៅហើយក្រុមវើនៅក្រុមនេះជាក្រុមទាហានស៊ីឈ្នួលអឺរ៉ុស៊ីនេះការពិតពួកគេស្ថិតនៅក្រោមការដឹកនាំរបស់មេស្ថាបនិកក្រុមនេះគឺលោកយេងកូនីព្រីគូស៊ីនប្រចាំណូលប្រចាំខែរបស់ពូគីដើម្បីចិញ្ចឹមកងតរបស់ពូគីត្រូវបានរៀបកម្មកថាលោកយ៉េងនីព្រីគីស៊ីនជាមហាសេដ្ឋីរបស់រុស្ស៊ីផងដែរនេះតែងតែទទួលបានប្រាក់ចំណូលពីការគ្រប់គ្រងពីរដ្ឋាភិបាលរបស់ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូ
ទីនប៉ុន្តែក្រុមទាហានស៊ីឈ្នួលនៅក្នុងក្រុមនេះការពិតខ្លួនមានភាពខ្លាំងនៅក្នុងសមរភូមិនៅក្នុងប្រទេសអ៊ុយក្រែនតែទីបំផុតក្រុមនេះបានបាក់ស្មារតីប្រយុទ្ធដោយខ្លួនឯងទៅវិញទីនៅពេលដែលมันអាចវាឈ្នះបានទីតាំងទូលំទូលាយទៅលើភាគីរបស់កងទ័ពអ៊ុយក្រែនក្រន្តៃយកសមរភូមិបាក់មុតមួយនៅភាគខាងកើតប្រទេសអ៊ុយក្រែនក្នុងតំបន់ដុនបាសនោះសមរភូមិនេះដែលមានផ្ទៃដី40គីឡូម៉ែត្រក្រឡានេះគឺទម្រាំនឹងយកបានពីក្រុមទាហានស៊ីឈ្នួលនៅក្រុមនេះយកប្រើប្រាស់ទ័ពរូតដល់ទៅ 50,000 នាក់ឯណោះហើយទើបយកបាននៅថ្ងៃទី20ឧសភាឆ្នាំ2023ហើយទីបំផុតបានដកត្រឡប់ចេញពីបាក់មូតវិញហើយឥឡូវនេះបើតាមនឹងមកថាក្រុមវងនៅក្រុមនេះលែងខ្លាចទីជាអ្នកប្រយុទ្ធដើម្បីរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនទៀតហើយដោយសារតែមានការបែកបាក់គ្នារវាងក្រុមនេះនិងក្រសួងការពារជាតិរុស្ស៊ីហើយទីបំផុតក្រសួងការពារជាតិរុស្ស៊ីរបបនៅទីក្រុងមូស្គូក្រុមការដឹកនាំរបស់លោកវ្លាឌីមៀពូទីនមិនបានទទួលយកក្រុមនេះឲ្យកាន់អាវុធប្រយុទ្ធដើម្បីជួយកងទ័ពសីនៅលើទឹកដីអ៊ុយក្រែនទៀតនោះទីក្រុមនេះមួយក្រុមធំឥឡូវនេះបានចាក់ចេញពីទីតាំងរបស់ពួកគេនៅលើទឹកដីអ៊ុយក្រែនហើយបោះទីតាំងបណ្ដោះអាសន្ននៅផ្នែកខាងក្នុងនៃទឹកដីរុស្ស៊ីនិងមួយផ្នែកធំបានសម្រេចទៅបោះជំរំនៅលើទឹកដីនៃប្រទេសបេឡារុសហើយកំពុងតែវឹកវើនកងទ័ពឲ្យបេឡារុសទៀតផងនេះមិនតែប៉ុណ្ណោះនៅពេលដែលក្រុមនេះស្ថិតនៅក្នុងប្រទេសបេឡារុសនេះកំពុងតែខ្លាចទៅជារឿងដែលគួរឲ្យភ័យខ្លាចរបស់ប្រទេសប៉ូឡូញលីទុយានីដែលមានព្រំដែនជាប់នឹងបេឡារុសព្រោះចាត់ទុកថាវណ្ណក្រុមនេះអាចនឹងបញ្ឆេះសង្គ្រាមព្រំដែនជាមួយនឹងប្រទេសពីរនេះដែលជាសមាជិក NATO យ៉ាងណានិយាយពីប្រទេសនីជេរនោះវិញដែលធ្លាក់នៅក្នុងការគ្រប់គ្រងរបស់ពួកយូធាកាលពីប្រមាណថ្ងៃមុខនេះប្រទេសនេះស្ថិតក្នុងស្ថានភាពដែលងាយទៅរកសង្គ្រាមស៊ីវិលក៏ថាបាននៅពេលនេះនៅពេលដែលកងទ័ពនៃក្រុមសាភិបអាហ្វ្រិកខាងឡែកចូលទៅអន្តរាគមទុបីជាដឹងថាក្រុមទាហានស៊ីឈ្នួលនៅក្រុមរបស់រុស្ស៊ីរើចេញមកពីប្រទេសរុស្ស៊ីមកប្រមូលផ្ដុំគ្នាដើម្បីជួយការពាររដ្ឋាភិបាលរបស់ពួកយូធាក៏ដោយនោះក៏ក្រុមនៃប្រទេសអាហ្វ្រិកខាងឡែកនោះបានព្រមានរុចស្រេចហើយថាវឹកនៅក្រុមមិនត្រូវលោកដៃចូលមកក្នុងទឹកដីនៃប្រទេសក្នុងអាហ្វ្រិកដាច់ខាតជាពិសេសគឺមិនត្រូវលោកដៃចូលអន្តរាគមក្នុងចំនួននៅលើទឹកដីនៃប្រទេសនីជេនោះទីហើយមានហើយបើពំនោះទីគឺក្រុមនេះត្រូវប្រឈមមុខក្នុងសង្គ្រាមជាមួយនឹងសង្គ្រាមអន្តរាគមរបស់ប្រទេសនីសហគមប្រទេសអាហ្វ្រិកខាងឡែកយ៉ាងណាចំពោះប្រធានក្រុមស៊ីឈ្នួលវើនៅក្រុមលោកយ៉េងនីព្រីកូស៊ីនបានបង្ហាញការសប្បាយរីករាយដែលលោកប្រកាសថាលោកនឹងបញ្ជូនកងទ័ពរបស់លោកទៅកាន់ប្រទេសនីជេតាមសំណើរបស់មេរណរដ្ឋប្រហារនៃប្រទេសនេះហើយបានវាយបកថាអំពើពុករលួយការកាប់កេងប្រវញ្ញរបស់ប្រធានាធិបតីម្នាក់នោះហើយដែលមានទំនោរទូទន់ទៅរកពួកខាងលិចនេះវានាំឲ្យមានរដ្ឋប្រហារដូចនេះដែលប្រជាជននីជេររាប់លានអ្នកស្វាគមន៍ការឡើងកាន់អំណាចថ្មីរបស់មេរនំម្នាក់ដែលត្រូវការពារផលប្រយោជន៍របស់ប្រជាជននៅពេលនេះពួកប្រចាំប្រទេសកំពុងតែសម្រុកដឹកជញ្ជូនបុគ្គលិកការទូតរបស់ពួកគេបុគ្គលិកទូតរបស់ពួកគេចាក់ចេញពីប្រទេសនេះសហរដ្ឋអាមេរិកកំពុងតែបញ្ជូនសញ្ញាឲ្យបុគ្គលិកទូតទាំងអស់ដែលមិនចាំបាច់ត្រូវចាក់ចេញពីប្រទេសនេះជាបន្ទាន់នៅគណៈដែលប្រទេសបារាំងប្រទេសផ្សេងៗទៀតក៏បានប្រាប់ទៅទូតរបស់ពួកគេឲ្យបិទទ្វារទូតហើយបញ្ជូនទូតរបស់ពួកគេចាក់ចេញពីប្រទេសនេះដូចនឹងសហរដ្ឋអាមេរិកផងដែរសហរដ្ឋអាមេរិកព្រមានថានឹងស្វែងរកអន្តរាគមន៍ណាមួយដើម្បីរំដោះប្រជាធិបតេយ្យនៅប្រទេសនីជេរវិញពីកណ្ដាប់ដៃរបស់ពួកយូធាដែលដឹកនាំដោយអាដាមសេរីម្នាក់ជាមេអង្គរក្សរបស់ប្រធានាធិបតីខ្លួនឯងនោះធ្វើរដ្ឋប្រហារទម្លាក់ប្រធានាធិបតីខ្លួនឯងនោះសហរដ្ឋអាមេរិកពួកប្រចាំប្រទេសរួមទាំងអង្គការសហប្រជាជាតិផងដែរបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសការធ្វើរដ្ឋប្រហារនៅលើទឹកដីនៃប្រទេសនីជេរសូមជម្រាបថាប្រទេសនីជេរដែលបច្ចុប្បន្នជាសាធារណរដ្ឋនីជេរនេះជាប្រទេសដែលពុំជាប់នឹងសមុទ្រនោះទីវាស្ថិតនៅក្នុងទ្វីបអាហ្វ្រិកខាងលិចដែលមានព្រំដែនជាប់នឹងប្រទេសជាច្រើននៅទ្វីបអាហ្វ្រិកនោះគឺមានប្រទេសលីប៊ីមានប្រទេសឆាតមានប្រទេសនីជេរីយ៉ាមានប្រទេសបេនីតមានប្រទេសបាគីណាហ្វូស៊ូមានប្រទេសម៉ាលីមានប្រទេសអាជារីមានប្រទេសអាជារីជាដើមប្រទេសនេះនីជេរីយ៉ាជាប្រទេសមួយដែលត្រូវបានចាត់ទុកថាជាប្រទេសក្រីក្រមួយផងដែរនៅក្នុងទ្វីបអាហ្វ្រិកនេះyou
Gansberg. Amazing taste. ពិសារដោយការទទួលខុសត្រូវដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info.ទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info